บาสมภัยตัวพองได้จะพวกการโชว์เกมมาหยุดย้ายแต่ซามีปัญหาโหลดBlack Screen บ้างไหมบ้างแต่แล้วยังก็สมาคมสาธิตไม่มากันการประกวดซีสวัตแวนกลอรี่ทัวร์นาเมนต์เดอร์กาติบุนได้จังบัดเปล่ามีได้กูมาวิ่งหายคือตบตาចាញោមតកតាសូមស្វាគមន៍បាទបាញ់មិញអើហ្គេមទី1ហ្នឹងគាត់លម្អអញ្ចឹងគាត់អត់បានចូលមកបាទបាទអញ្ចឹងអើហ្គេមនេះគឺជាហ្គេមទី2ហើយធីមដុតគាត់បានបន្ទុកមួយមុនមកទៅហើយអូខេបងធីមធីមដុតដាក់បន្ទុកមួយហើយឥឡូវខ្ញុំចាក់ខាងធីមដុតទៀតអីអើចាក់ឆ្លាតមែនយកធីមដុតទៀតឥឡូវយក DQ ក៏បានដែរពួកអូខេអូខេចាំមើលចាំមើលណាគេឈ្នះបងអញបើសិនជាខ្ញុំឈ្នះបងអញខ្ញុំសួរយកវិញអូខេឡៃបងឡើយបាទយើងមើលកែបយើងវិញអូក៏ថា Sky គាត់ហ៊ានមែនតើគាត់ហ៊ានចូល Revenge ចាំងក៏អូខេហ្មងណាបាទដោយសារតា Hero ហ្នឹងគេថា Hot Load Hot A ច្រើនតែតែឡើយមកវាយគ្នាទៅវិញទៅមកអូយលួចអត់បានទៀតបាទតែយ៉ាងណាមិញក៏ធ្វើឲ្យខាងក្រុម DQ ហ្នឹងរៀងភ័យដែរអាយ៉ាឥឡូវខាតារីនសោះឈាមតិចណាអូហូយតែធីមខ្ញុំណាបងឃើញទេស៊ីបងឯងមួយពងតែឥឡូវ first blood បានទៅលើខាងក្រុមធីមអេត្រូវហើយធីមដុតធីមដុតបងធីមខ្ញុំមិនចាំមិនទៅណាតែបានធីមដុតតែដោយសារតែគាត់ដូរខាងទៅចង់ច្រឡំបាទអញ្ចឹងហ្គេមនេះបើសិនជាធីមដុតគាត់ឈ្នះមួយហ្គេមទៀតអញ្ចឹងគឺ DQ នឹងត្រូវបាយបាយហើយបាទចា៎ថាឡើយនេះក៏ចិត្តល្អញ៉ៃចាំពួកខ្ញុំលេង slow slow ទេបងខ្ញុំខ្ញុំ fan ធម្មតា DQ ក៏គេធន់ធម្មតាគេអត់ធន់ទេតែទីទៀតហ្នឹងគេសងសឹកហ្នឹងគេនឹងកុំថាសងសឹកទៅមើលថាធីមណាគេឆ្អែបកាត់ហ្នឹងតើតាដាក់គេ style សិនអូខេអូខេអូខេឡើយបងឯងមើលធីមខ្ញុំណាគាត់លេងណាគឺកាយតាំងពីដំបូងមកបងចូលរីវើចាំងក៏អូខេណាខ្ញុំអូយ dead stand នឹងគឺជារឿងដំបូងមកឥឡូវខាង DQ ចាប់ខ្ញុំក៏ឲ្យធីមបងឯងបកដែរនេះយ៉ា Sky ល្អមែនតើអូខេអូបាទ Sky បាញ់ត្រូវ skill ទាំង2ទាំង3នេះបាទធ្វើឲ្យកូនតូចខាតរៀនហេនឹងវ៉ក Dion នេះពិបាកមែនតើមិនមិញនេះគឺថាពួកគាត់លេងមាន flare ជាប់ដៃរហូតហ្មងការពារកូនក្រុមគាត់ខ្លាំងណាស់បាទអញ្ចឹងរោមឬអញ្ចឹងឬក៏កាប់តែអញ្ចឹងបាទទៅល្អបាទអញ្ចឹងអ្នកលេងអ្នកគ្នាដែលទស្សនាដែលកំពុងទស្សនាតាមគេថាហ្នឹងបាទយកកំប្រូតាមទៅបាទថាចំណុចខ្លះយើងចង់និយាយថាយើងអាចគាត់ខ្លួនខ្លួនឯងប៉ុន្តែបើយើងមកគេអញ្ចឹងអាចដឹងថាតិចនេះពីការលេងរបស់ខ្លះក៏ខុសចំណុចខ្សោយដែរបាទចំត្រូវហើយអូហូបងឥឡូវចូលមកទៀតហើយខាតារីនហើយអូដាក់ខាតារីនដាក់ប៉ាក់ទៀតបងឃើញនេះធីមខ្ញុំនេះហើយបើផ្លែតបាញ់មិញកែថាអាផាខាងបងឯងប្រហែលជាបញ្ហាអ៊ីនធឺណិតតិចអូខេអូឥឡូវគាត់មកវិញហើយអូខេបាទមិញមិញនេះរីងហ្គោបាទតិចៗខ្លួនអត់បានមើលគាត់នៅពីចាហៀងខាងលើខ្លួនអស់បាទគាត់បានដាក់មកខៀលគាត់ឆ្លាតបានតាំងគាត់ជាទូទៅអ្នកខ្លះគឺគាត់ពួងខាងក្រងអញ្ចឹងណាធ្វើឲ្យធីមបោះ flare ទៅគឺឃើញប៉ុន្តែគឺគាត់ពួងខាងលើហើយតែពេលខាងខាត់រីនហ្នឹងគាត់បានបោះ flare មកខាងលើហ៎បាទធ្វើគាត់សាប់យកសាប់យកមានខ្វល់ពីលោកកៃមកយាយទៅមិញហ្នឹងគាត់ដកកំលៀតគាត់បានល្អមែនទេមិនត្រឹមតែគាត់ពួងនៅខាងលើហើយគាត់ដកកំលៀតទៀតធ្វើឲ្យខាត់រីនហើយនឹងវ៉កហ្នឹងឆោងវាយវិញអត់ដល់ហើយរត់អត់រួចទៀតអញ្ចឹងទៅបងមិញល្អធីមគាត់ធីមក៏សហការគ្នាបានល្អបងសុបិតតាការឆោបាទយ៉ាឥឡូវអាហ្វាធ្វើមកជួបខាងក្រុមហើយអូហូទូអត់ត្រូវទេទូត្រូវអាដេនដែរមិញនឹង
lại đừng ai đánh sao chụp tích scan ở trong ồ lâu ở đừng gỗ chụp đám cho quay bên hay đừng gỗ tam quay nữa slap vọt hay đó sao ở alpha mới tiết đặt alpha mới tiết rồi hay alpha cái tam biết này ban a ăn mới tới ban ăn ban ăn đen mày thêm nào vô à lại thêm đôi con mắt S hai thời đẹp mới đang nhâm xóm mấy nha bóng do thế ok xóm hết thời tự do ai có thời tự do đây bà lấy cho mơ khá nông để tìm một mối đi phong đá bà cứ khang cổng thêm đất nó một khăn mà tên cứ một mối tôi làm sao nó khiến hay chậm lại anh gồm cứ nó một ổn ở tư buôn phon tư chất pram phon gồm đấy nó thường đá bó buôn phon phèm phon ai ban mà ai thêm ban hay bà xin chị dân mơ tới là hero item mà bởi dân mơ item bỏ hero nơi land vĩnh đôi chữ vọt rồi bỏ khăn cổng đi xuống tớp tập ban breaking point mới tới hệ thống thống hay chậm lại ở ringo với hệ thống thống quất có tớp tập ban môi được nhiều solo blade vận tải kênh tha ở k ở group con thành k đã bỏ ringo lọ chiêng bỏ vọt bạn ok là những cái bộ quan trung có take care carry mẹ tên nhé tên là chị ấy xem ca pia món ok khơi mẹ bay app ha cả chọn mình bông mà anh slow chứ anh thêm mà anh lấy slow chứ nhung ca khăn thêm nhung lên cả ca chứ kiểm tra đáp bê ôi nên nhung phèo bao nhiêu mà anh không khăn bè kì à toàn đặc vên crystal nhạc như vậy giả lấy đâm thịt đất châu mà tiết hai nên nó chẳng có nè mà nó mạnh slow từ lưng khăn đến hãy lấy ni alti tiết tại alti ở trong tế scan có ở trong bà scan ở thời đấy có tệ tơ cái lại nâng cầu mang môi bóng à Krista mang môi bạn có hiện cái lại nâng thì sao là vài bụng quát hiện tích chóng á tiếp chẳng tớ Krista mang nâng bài hiện trừ và giờ tới khăn ông gà ạp đẹp thầm mày ní Krista mang ta trô ta vay chân toàn nâng cột cụ thật lẹ cả uột hả bài này lên sao bị cột bài này ba hay thằng này phong đá nhom bạt bèo hay đang tọc ta nắng cứ chẳng mình chân ha ca vậy để bạt thắm mấy mà chân bạt sân chi miên ca lên luôn kho ấy cứ so phải tao bảo phải qua tại chẳng ai sợ bạt nó thế đây mà sống to tọc mông vật ha bởi sân chi vậy ba tăng tay cái vì họ miên fan đi em mà tao vì sao cả cò chân của nhom sống bột lia cho mình ca fan đi cái hai cầm ao áp sọc tay bà tâm thời bà hay đang cứ chỉ ca vậy bà nâng lên tim môi xem rạp nhóm hay đang là tọc ta hoặc là bà trắng ở sofa to nhóm đặt thoại xin em quá ok là phụ quả bao nhiêu không khát là đến đôi giờ tới khát đi chú đây quan đặt đặt cái này là hồn mà thêm nhóm gặp con chật đa lên tại tại bọn anh ăn nó phải vào lớn cho ngay khi nhớ thêm nhóm lên đặt đam thêm đợt có mấy con sư cua chờn con sư cua cái này tao mình tao màu ồ cứ theo quạt bay cầu mang bông hai trọc được nhau mấy cái ăn máu ấy ăn máu nhớ tay miền ba này nâng ở gọi mai nâng nghe ừ cứ theo bộ quạt cứ theo thở bay bay tiêm mỏng ở trang bay thể thổ đi trang bay nhà kem slap mà nè ở trang bay thì cứ theo bay tiêm mỏng cứ và hai chỉ quạt ấy thêm có mình ở tại phía lực hàng thêm bằng ấy mẹ tập phim chiên em mới tới bây giờ tới con chết chết hay nhãn con mới tập phim ca đây phụ ấy mày nâng lên nửa lén cứ bên hang con đi chu xong rồi cho tới con chết thả đi chu con tới tẹo hay giờ tới con ca smart bỏ con cứ trâu mền hay nhãn cứ thêm giống con thêm thêm bỏ đi chu á cứ thêm con bóc phim ra đăng bên hang thêm ở đợt mỏng ha thêm con cổ cái đã bên nó khóc lại bây giờ tới thêm bot cốt lên một nắng cò mình cốt của con này màn o này là lấy thêm bot đang thả khang đi xu nơi khang cầm thế rồi gọi đang hai bàn tay cốt thua ở đằng cốt sống chất bọc bom tại đâu đặt bom thì pi bạn hai mà khang đi xu được bắt nhóm mà off pi bom hai
យ៉ាស់ចូលមក stand លើ character stand ទៅលើហើយឥឡូវ alpha ហក់ចូលទៅបី ringo តែ ringo ថយក្រោយបានវិញបាញ់មួយថយក្រោយអូ alpha សល់ឈាមតិចណាស់ចិត្តស្លាប់ទៅហើយផ្ទុះហើយតែផ្ទុះត្រូវណាគេទេហើយឥឡូវខាងក្រុម bisu សល់ឈាមតិចមែនទេឥឡូវស្លាប់មួយទល់មួយតែឥឡូវស្លាប់ពីរហើយខាងសល់ dq សល់តែមួយទេសល់តែ alphaដែលកាត់ពីជីវិតទី2មិញរបស់គាត់អូតេផតអត់តន់ទេប៉ុន្តែអូអាល់ហ្វាបាញ់វាយឈឺដែរហើយមានវ៉ូមៃណឺជួយទៀតឥឡូវនេះចុចប្លុកមួយថយក្រោយដើម្បីជួយយ៉ាងណារស់សិនព្រោះអីគឺគ្រីស្តាល់មៃណាកំពុងតែតាមគាត់ណាស់យ៉ាបាញ់ជាប់រូតទេអត់ជាប់រូតអាល់ហ្វាណោះវិញបាទលើស្លាប់អាល់ហ្វាហើយគ្រីស្តាល់មៃណឺជាយឹមវាយទៅលើមកក្របទៀតទេអូអេវែនការរបស់អាដែនទៅជួយតន់អូបាទតែឥឡូវនេះវកសម្រាប់បានរីងកូផងដែរនៅខាងលើអូសល់ឈាមតែបន្តិចណោះមកសល់ឈាមម្ដាយបាទមិញហ្នឹងគឺត្រង់តែត្រូវចំហាយក៏អាចស្លាប់ដែរឥឡូវធីមដុតគាត់នៅតែព្យាយាមធ្វើការវាយសម្បុកជាធម្មតាទៀតបាទទាំងគ្រប់រងស្ថានការដាក់មីនមើលម៉ាបរលុយនៅក្នុងចាំងអលបាទស៊ីចាំងអលគេហ្នឹងបាទនៅ283 goal ទៀតហើយគឺបានទៅលើខាងក្រុមធីមដុតចំណែកខាងក្រុម DQ នេះវិញគឺប្របាក់នឹងចេញក្រៅមែនតើរយៈឥឡូវប៉ះគ្នាហើយ Silent 1ចំ3នាក់មែនប៉ុន្តែគាត់អស់ឈាមបែករ៉ាលហើយអត្រូវអត់ទីរបស់រីងកូមួយទៀតលើវាហក់ខុំមួយចុចហ្វុនធានឡើងឈាមតិចតិចតិចប៉ុន្តែខាងក្រុម DQ សល់ឈាមតិចតិចរៀងរៀងខ្លួនលើអាល់ហ្វាមិនខ្មិចដែរមានអល់ទីទេបាទគាត់មានអល់ទីប៉ុន្តែគាត់អត់ចូលវាយវិញទេអូស្លាប់ខាតរៀនមួយមុនហើយអាល់ហ្វាសម្រាប់បានរីងកូបាទតែឥឡូវនេះក៏ស្លាប់ដែរតែវិញមកដល់សល់មួយស្មើយ៉ាងណាដែរអូបាទមួយស្មាថយក្រោយសិនហើយដល់វាយជាបន្តទៀតរកលុយជាបន្តបាទមិនវាយជាបន្តបាទរកលុយជាបន្តអូខេខ្ញុំត្រឡប់មកវិញហើយសិនមានបញ្ហាអ៊ីនធឺណិតតិចតួចបងណែស្វាគមន៍សាថ្មីម្ដងទៀតបាយស្វាគមន៍ឯងបងអូខេឥឡូវសម្រាប់ថែនទីទី15ចេញកូនក្រាក់ខេនឯងមិនក៏ត្រូវកូនអូមេក្រាក់ខេនថាខនទីបានបងអូឡើយទៅមានអារម្មណ៍ថាពួកគាត់នាំគ្នាស៊ីឆ្នាំម្នាក់មួយឯងដល់នីតិវាយតែគាត់វាយតែជាលក្ខណៈថាបានទៅគាត់វាយក្រាក់ខាន់ឯមើលទៅបាទនិយាយទៅដោយសារតែ item ពួកគាត់នឹងពេញពេញហើយគាត់អត់មានអី item ណីត្រូវថេញទីត្រូវទិញទៀតអញ្ចឹងគឺគាត់ទិញ infusion ឬក៏ដូចមិញតុក្កតាហៅថាឆ្នាំហ្នឹងតែម្ដងទៅតែដល់ទិញហ្នឹងទៅដើម្បីបោកដូចមិញបានទៀតបាទឥឡូវចូលទៅហើយអើបាញ់អល់ទីចំមួយអូស្កេនចូលទៀតបាញ់ចូលលើអាល់ហ្វាសត់ឈាមតិចមែនតើតែគាត់បើអល់ទីហើយខេតរីនស្លាប់មុនគេផ្ទុះចំអាល់ដែនមែនប៉ុន្តែអាដែនអត់ស្លាប់ទេតែស្លាប់អាដែនមួយនេះគ្នាអស់ទៅវិញទៅមកដាក់បោកខៀបបានទៅលើជូលស្កាយអូអេសបានទៅលើខាងក្រុមដុតបាទថាធីមដុតថាឡើយហ្នឹងគឺធីមខ្ញុំចាប់ដើមស៊ីកូនយ៉ាក់ហ្នឹងហើយថាមិនកូនយ៉ាក់ទេយ៉ាក់តែមនុស្សជិះញូចាំថាកូនយ៉ាក់មិនចាប់បងអត់ទេអត់សមនេះមេយ៉ាក់ណានេះកូនខ្ញុំឃើញហីអូខេអូខេ
មកខ្ញុំដូចនេះអើទស្សនិកជនចាំដាក់ឈ្មោះឲ្យតុក្កតាថាកូនរយៈឬអើថាមេយៈឬក៏មេក្រខិនដែរលេងផងបែបហ្នឹងអូខេឥឡូវហ្នឹងគឺធីមខ្ញុំបុកទៅហ្មងបាទមានគឺពួកគាត់បុកហ្មងបាទមានក្រខិនមួយហើយគឺបើមិនបុកគឺស្ដាយណាខាតពួកគាត់ទៅតាមក្រខិនឲ្យគេឬគាត់ចាំសាំងឲ្យគាត់បុកទៅហ្មងបាទត្រូវត្រូវចូលតែ stand ខាត់ត្រីមហោរីងកោមុនគេហ្មងឲ្យសារតែរីងកោអូតែគាត់ផុយមែនតើអូហូអូតែខាត់ត្រីណាស់ដាច់ខាត់ត្រីមុនខាត់ត្រីតែវាយចុះវិញទៅមកវ៉ាក់មកវាយគ្នាមួយស្មើជាមួយនឹងរីងកោតែអត់ស្បរីងកោអត់បានទេអូហូមានហ៊ីលបាទអាដែននិយាយទៅអានឹងរីងកោតែជួយតែនិយាយទៅអាដែនជួយរីងកោបានល្អមែនតើដាក់វែនគេដាក់ seal ដាក់អីឲ្យនឹងគឺឡើងធ្វើឲ្យប្របាក់វាយមែនតើដាក់អូខេបានទៅលើ alpha អាយ៉ាឥឡូវ Aden ដល់ហើយ recall អត់មើលអូគាត់អាចត្រឡប់ទៅស្ញាត់នេះដាច់ហើយឲ្យទៅវាយ crack នេះបាទអូតែមើលទៅប្រហែលជា alpha គាត់សងសឹកបាទខឹងណាស់ ace ហើយអូខេ triple k បានលើគាត់បាទប៉ុន្តែ crack ខឹងនោះវិញបាទវាយប៉មទៅចង្អុលហើយធីមខ្ញុំវាយខ្លួនឯងតិចសោះវាយខ្ញុំហប់បាទចិត្តប៊ីប៊ីដាច់មួយទៀតបាទឥឡូវឃើញថា DQ របស់ខ្ញុំមិននៅសល់ប៉មតែមួយទេអញ្ចឹងបានន័យថាគាត់កាន់តែមានសម្ពាធខ្លាំងសម្ពាធខ្លាំងតែមកគឺគាត់ត្រូវប្រយ័ត្នព្រោះអីបើមិនប្រយ័ត្នទេខាងក្រុមបោះតុកតាធីមដុតនឹងអាចមកវាយហ្វមយកតែម្ដងណារីងូរីខលទៅផ្ទះមកហៅបងតែលើរីងូក៏រីខលទៅផ្ទះគាត់ដាក់គាត់ហ៊ានចុងសាគាត់រីខលទៅផ្ទះទាំង breaking point ហើយចំណែកខាងធីមដល់វិញគាត់ដើរខ្លាចគាត់ម្នាក់គាត់តែពីរអ្នកអញ្ចឹងគាត់ដឹងថារីងូរីខលទៅផ្ទះចឹងទៅគាត់ហ៊ានចូលហើយធីមដុតគាត់ប្រឡាចប្រឡាចបានល្អមែនតើធ្វើឲ្យខាងក្រុមឲ្យ DQ ខ្លាចអត់ដឹងអីហ៎និយាយទៅគាត់លេងបិទពួនឥឡូវនេះអាយ៉ាឃើញហើយ silent ជាប់ពីអ្នកអូរីងូទៅមុនបាទតែឥឡូវឲ្យខាត់រៀនសាច់ឈាមតិចបាញ់មកក្រុមក្រុមទៅលើ sky sky ចិត្តអស់ឈាមហើយហើយខាត់រៀនក៏សាច់ឈាមដែរឥឡូវស្រាប់អដែនមុនយ៉ាឥឡូវឲ្យក្រាក់ខាន់កើតចាំមកក្រាក់ខាន់ហ្នឹងតាអាចបានទៅលើខាងក្រុម DQ ទេដោយសារតែធីមខ្ញុំដុតហ្នឹងក៏គាត់ស្លាប់មែនបើអស់ពីអញ្ចឹងនៅសល់តែម្នាក់ទេគាត់គឺថាថាធ្វើអីគាត់អត់ចាញ់3នាក់អញ្ចឹងហ៎បាទជួគាត់យកក្រាខែនមកអូខេបានទៅលើធីម DQ ហើយត្រឹមល្អណាស់ហើយណាស់បាទឡើយនឹង DQ ខ្ញុំឃើញថា comeback វិញហើយអត់អាច comeback ទេបងខ្ញុំថាអាច comeback អត់បានវិញមកឯងក៏គាត់ថាគាត់ក្រាខែនមួយហ្នឹងឯងស៊ីស្នូកខ្ញុំមកឯងដៃទេខ្ញុំមិនអត់អាយទេឡើយនឹងគេអត់តន comeback ធំហើយឡើយគេ comeback តិចតិចសិន comeback តិចតិចអាច comeback ទៅហ្នឹងដល់ឡើយ comeback តិចតិចសិនដល់ឡើយចូលវាយនៅក្នុងប៉មទៅដល់ឲ្យក្រាក់ខាន់វាយទៅលើប៉មតែខាងក្រុមធីមដុតទេវាយទៅលើក្រាក់ខាន់អស់ឈាមលឿនមែនតើមក plan អស់កកដាលបាត់ទៅហើយអូសាច់ឈាមតែមែន alpha ត្រូវថយក្រោយសិនហើយ DQ ខ្ញុំឡើយនេះបើសិនជាគាត់ថយក្រោយបន្តិចល្អបានបាច់តាន់ចង់វាយទៅទៀតទេបាទអញ្ចឹងមកក្រាក់ខិតមកបានប៉ម2ឃើញថា DQ គាត់ងើបមុខមកវិញហើយក្នុងនាទីទី21នេះបាទគឺ kill របស់ក្រុមទាំងពីរខាងក្រុម Team Dot នាំមុខដោយ16ទល់នឹង10 kill ហើយចំណែក goal វិញគឺ Team Dot នាំមុខ44និយាយទៅបាទ 44.45k ទៅនឹង 40k មើលទៅពួកគាត់ក៏ទឹកដៃអត់ខុសគ្នាមកតែគឺប្រហាក់ប្រហែលគ្នាស៊ីសាច់ឈាមហ្មង
យ៉ាងឡើងប៉ះគ្នាទៅហើយមកទៅជួបគ្នាអូចូលទៅស្តាន់មុនលើអាទីប៉ះបាញ់ទៅលើខាតរីនមុនយ៉ាអីស្កេនជាប់ហើយបាញ់សាឡិនជាប់ពីរអ្នកទៀតអត់ស្លូហើយឥឡូវសាឡិនរបស់ខាតរីនមុនទៀតប៉ុន្តែអាល់ហ្វាចូលទៅមុនគេអស់ជីវិតមួយមុនគេអាដែនសល់ឈាមតិចតែអត់ទាន់ស្លាប់ទេស្កេនជាប់ឥឡូវស្លាប់អាដែនហើយតែឥឡូវស្លាប់វកដូចគ្នាអូអាល់ហ្វាបាត់អីយ៉ាត្រីបខៀរីងដនេះអូខេបងខាំបែកអត់ឡើយណាឥឡូវអេសហើយបងខាំបែកដែរតែខាំបែកអត់អស់ឥឡូវ40 នាទីនឹងខាំបែកអត់ចាំថាឲ្យខាំបែកគេដែរឥឡូវហ្នឹងអាធីបដុតគាត់សម្រុកទៅវាយប៉មហីសម្រាប់ទៅលើប៉មយកតែម្ដងមកដាច់ហើយបាទអញ្ចឹងសូមអរសាទរទៅខាងក្រុមធីមបុតដែលគាត់ទទួលបានជ័យជម្នះលើក្រុមDQ បាទ2-0តែម្ដងបាទអញ្ចឹងខាងក្រុមធីមបុតនឹងឡើងទៅប្រកួតវគ្គបន្តទៀតនៅក្នុងជុំទី2ហើយការផ្សាយបន្តផ្ទាល់ស៊ីសវត្ត Black Glory Tournament យប់នេះក៏សូមបញ្ចប់ត្រឹមនេះបាទរកកំហុសឆ្គងខ្ញុំបាទប្រែវហើយនឹងតុកតាមានកំហុសបាទគឺសូមអរគុណតោះផងបាទអញ្ចឹងមកទៀតបាទជួបគ្នាបាទជួបគ្នានៅថ្ងៃស្អែកយប់ថ្ងៃស្អែកមកទៀតបាទសង្ឃឹមថាអ៊ីនធឺណិតរបស់តុកតាអត់មានបញ្ហាបាទអញ្ចឹងទៅទស្សនិកជនអាចខ្ញុំផងណេះហើយបងអូខេបាទអូខេទៅមកក្រោយខ្ញុំព្យាយាមតាមទៀតបងបាទបាទហ្នឹងហើយអញ្ចឹងបាទសូមអរគុណសូមជម្រាបលាបាទជម្រាបលាចា